វាយពីក្រោយហាមវាយប្រការពីហាមតង់សង្វៀនវាយគូប្រកួត stop ទៅឈប់បុកមើលគោលដៅមើលគោលដៅឆក់ឆ្វេងថែមស្ដាំទាត់ឆ្វេងល្អណាស់របស់សាយ៉ាទាត់ស្ដាំសងរបស់លីអជើងក្រោមផ្ដាច់ចន្ទល់ខាងក្រោមរបស់សាយ៉ាឆ្វេងថែមស្ដាំរបស់សាយ៉ាដល់ស្ដាំសាយ៉ាស្ដាំសាយ៉ាស្ដាំសងលីអទាត់ខាងក្រោមរបស់សាយ៉ាដល់ឆ្វេងបង្កោខ្លួនបង្កោខ្លួនធ្វើកើតធ្វើកើតទេធ្វើកើតជង្គង់ស្ដាំរបស់លីអជង្គង់ស្ដាំជាបន្តដល់ឆ្វេងថែមស្ដាំដល់ស្ដាំសងរបស់លីអដល់ចូលវាយឆ្វេងដងខ្លួនជង្គង់ស្ដាំរបស់លីអយ៉ាដល់ឆ្វេងថែមស្ដាំឆ្វេងឆ្វេងរបស់សាយ៉ាស្ដាំសាយ៉ា ជាលទ្ធផលយ៉ាងណាសូមសម្លេងគាំទ្រជូនដល់អ្នកទាំងពីរមួយឲ្យបានខ្លាំងខ្លាំងៗមួយមកមកមកដូច្នេះខ្ញុំបាទក៏សូមប្រគល់ទូនីតិជូនទៅដល់គណៈកម្មការបច្ចេកទេសដើម្បីធ្វើការប្រកាសលទ្ធផលជូនជាផ្លូវការ បង្គោលខៀវមិត្តសាយាឈ្នះបង្គោលក្រហមស្រីនលីអដោយពិន្ទុ បាទសូមជម្រាបរួមអបអរសាទរកីឡាករបង្គោលខៀវមេ